អូខេសួស្តីអ្នកនហើយសូមស្វាគមន៍កាន់មករៀនភាសាកូរ៉េអនឡាញរបស់យើងនៅក្លឹប Sion School ថ្ងៃនេះដែរយើងរៀនមេរៀនបន្តគឺមេរៀនទី5អូខ្វាចំណងជើងមេរៀនរបស់យើងថ្ងៃនេះគឺមូស៊ុនអ៊ូស៊ុលអ៊ីបូសូយោពាក្យថាមូស៊ុននេះអ្វីអ៊ូតនេះសំនៀងពាក់ហ្នឹងណាហើយអ៊ីតាយើងដឹងហើយស្លៀកពាក់ហើយទម្រង់អត់សយោជាទម្រង់អតិថិកាអញ្ចឹងចំណងជើងមេរៀនរបស់យើងថ្ងៃនេះគឺតើបានស្លៀកសម្លៀកបំពាក់អ្វីមែនទេមូស៊ុនអ៊ូតសិលអ៊ីបសសយោតើបានសម្លៀកតើបានស្លៀកសម្លៀកបំពាក់អ្វីអូខេអញ្ចឹងយើងមើលថែវ៉ាហើយអត្តបទនេះអត់មានសលេងស្រាប់ទេអញ្ចឹងយើងអានជាមួយគ្នាហើយជាការសន្ទនារវាងជីយ៉ងនិងជេមស៊ឺជេមស៊ឺណាឈ្មោះគេជេអ៊ីមស៊ឺប៉ុន្តែបើសិនជាឈ្មោះជាអង់គ្លេសគឺជេមណាជេមអូខេតោះអញ្ចឹងកុំឲ្យខាត់ពេលយើងអានទាំងអស់គ្នាជីយ៉ងស៊ីគាត់និយាយថាជេមស៊ីម៉ៃឃើស៊ីផាសយណាជេមស៊ីម៉ៃឃើស៊ីផាសយជេមគាត់និយាយថាម៉ៃឃើស៊ីអូចូនឺនម៉ៃឃើស៊ីវ៉ាហាន់បុនដូម៉ាន់ណាន់ជោគីអប់សយអត់តកេសេងជាសយ마이클씨는키가크고통통한편이에요피부가까맣고얼굴이보름다같이동글게생겨서귀여워요오늘무슨오늘무슨옷을입었어요혹시캐주얼차림이에요지영네흰색티셔츠에파란색반바지를입고운동화를신었어요운동화를신었어요잼스건님은또조금전에도서관앞에서본것같아요도서관으로가보세요지영또벤정말이에요고마워요같이차한잔하고싶지만시간이없네요다음에연락할게요다음에연락할게요나는떼똥또빼빼그러면다음에빼그러면연락떼똥또그러면떼똥또뜸롱할게요는이제그냥다지뜸롱아나곧그냥다는떼똥또빼또빼그러면오케이그냥여기뭐까빠삐엄딱하여기빠아트박할거는កាត់ឈីហ្នឹងជាមួយយើងប្រែថាដូចក៏បានដែរជាមួយកាត់ឈីជាមួយកាត់ឈីកាលេទៅជាមួយគ្នាឬនិយាយថា sorry កាត់ឈីកាលេអូវិទ្យូណាទៅជាមួយគ្នាឬអញ្ចឹងកាត់ឈីធុងធុងអាដាគឺថត់បណ្ដាថត់ល្មមមែនថត់ដល់80គីឡូមែនមានសាច់ហ្នឹងដែលឥឡូវភិកចិននិយាយថាធាត់មានសាច់ធាត់ពេញអោបអីចឹងអាហ្នឹងគឺថាធុងៗអត់ដែរយើងមានសាច់ធាត់ដែរបើណាស់មិនមែនធាត់កំាប់ទេធាត់គួរឲ្យស្រឡាញ់គឺក្រុមអត់ទេកម្មតាខ្មៅកម្មតកែសញ្ញសយដែលយើងនិយាយលើមិញហើយហ្វេនសេកគឺពណ៌សហើយផារ៉ាន់សេកគឺពណ៌ខៀវភីប៊ូភីប៊ូយើងភីប៊ូគឺយើងប្រែថាស្បែកស្បែកយើងហ្នឹងស្បែកដៃស្បែកជើងស្បែកមុខនិយាយទៅស្បែកធម្មតាពោរឹមតលពោរឹមតលខែពេញវងទុងគឺថាទុងគឺថានឹងគឺរៀងមូលឬក៏បើយើងនិយាយពីចរិតវិញវាចរិតរលូនណាប៉ុន្តែក្នុងអត្ថបទយើងនឹងគឺរៀងមូលទុងគឺថា
casual casual នេះវាជាភាសាអង់គ្លេសដែរតែ casual ហ្នឹងគឺធម្មតាសម្លៀកពាក់ធម្មតាដែលយើងអាចដៃខ្លីឯធម្មតាហ្នឹងហៅ casual ណាcharim គឺការស្លៀកពាក់ឬក៏សម្លៀកពាក់ utcharim ពាក្យចិនក៏វាប្រើយ៉ាងណាមានការស្លៀកពាក់ហើយយន្តឡាក់គឺតាក់តងណាអូខេអញ្ចឹងយន្តឡាក់តាក់តងជានាមហើយបើសិនជាយើងដាក់50ដែរវាគាត់មានណាធ្វើការទំនាក់ទំនងចំណងអញ្ចឹងក៏ជាកសិកម្មដែរអូខេតោះអញ្ចឹងយើងទៅប្រាអត្ថបទជាមួយគ្នាហើយបើសិនជាអ្នកនរគ្នាមិនទាន់អាចខាវីដេអូទៅខុយហើយមើលម្ដងទៀតបានដែលសន្តវិជាវីដេអូទេអូខេតោះអញ្ចឹងខ្ញុំឲ្យវែងឆ្ងាយយើងប្រាប់របស់ជាមួយJames Susi Michael C Passer គេជីយ៉ងហ្នឹងគាត់ហៅ James តា James Michael C Passer តើបានឃើញ Michael ទេមាន Passer នេះបានឃើញទេបានបើសិនយើងប្រាប់បានមើលទេអាហ្នឹងសម្រាប់វីដេអូយ៉ងថា Passer តើបានមើលវីដេអូទេនឹងជាងអាចប្រែថាបានមើលប៉ុន្តែបើសម្រាប់មនុស្សណាបានឃើញ Michael ទេអញ្ចឹងខ្ញុំប្រែបែបហ្នឹងអូខេជើងគាត់បាននិយាយថា Michael ស្យថា Michael Michael ស្យ Michael រញ៉ាខ្ញុំប្រែអញ្ចឹងក៏បានដែរចូលនឹង Michael ស្យហាន់បនដូមិនណាន់ចោកីអបសយទម្រងវ័យក៏នីអឿនអឿននីអឿនចងយបតាចងយតាហ្នឹងគឺជាទម្រង់មួយដែលយើងប្រើថាធ្លាប់ជាទម្រង់វេយ្យាករណ៍ដែលយើងប្រើថាធ្លាប់និងមិនធ្លាប់បើសិនជាកន្លែងនេះយើងសរសេរ it saw you មានតែយើងធ្លាប់ជួបប៉ុន្តែបើសិនជាយើងដាក់ of saw you បែបនេះគឺមិនធ្លាប់ជួបណាពីព្រោះឯ manada ជួបហើយទម្រង់វេយ្យាករណ៍យើងប្រើថាធ្លាប់អញ្ចឹង han bondo manan choki of saw you មានថាអត់ធ្លាប់ជួបសម្បីតាតែម្ដងណាអញ្ចឹងយើងប្រែពីដើមមកវិញថាគាត់ថា Michael ឬខ្ញុំមិនដែលជួប Michael សំបីម្ដងមែនណាខ្ញុំអត់ដែលជួប Michael ម្ដងផងអញ្ចឹងអូទុកគេសេងយសយសេងគីដែរខ្ញុំស្គាល់យ៉ាងប្រែថាកើតឡើងប៉ុន្តែបើសម្រាប់រូបរាងមនុស្សគេថាអាមានរូបរាងវាមិនដែរអូទុកគេសេងយសយតើគាត់រូបរាងយ៉ាងមិនដែរណាអូទុកគេសេងយសយតើគាត់រូបរាងយ៉ាងមិនដែរជាយ៉ាងមិនគាត់ពីពណ៌នីអំពីរូបរាងរបស់ Michael ណា Michael ស៊ីនឿន Kiga Kuko Thong Thong Han Phonia Kiga Kuda មែនថា Kiga Kuda ខ្ពស់មែនទេ Thong Thong Han Phonia Kiga Kuda នេះយើងប្រាប់ថាយើងអាចប្រែថាខ្ពស់ក៏បានមានធំក៏បានតែ Kiga Kuda ពីយើងនិយាយថាខ្ពស់ហៅ Kiga Kho ណាមែនថាអខ្ពស់ Thong Thong Han Phonia មែនថាគាត់រៀងធាត់មែនទេແນ່ Michael ນັ້ນກອດຄູ່ໃຫ້ຮຽງທອດພີບູກາກາມັດໂກອອລຄູຣີພໍຣຸມດາກາຊີຕົງກຶກແສງຍໍສໍກິໂຍໂອຍມອງອັນໃດນີ້ພີບູກາກາມັດໂກແມ່ນສະໄບກອດຮຽງສະບໍຮຽງຄໍາອອລຄູຣີພໍຣຸມດາກາຊີ둥그게생겨서귀여워요귀여워요는뭐냐고아이살랑인정아피전기퍼주문ក្មេង거반피전기퍼ក្មេង그냥មនុស្សចាស់យើងក៏គេអាចប្រើបាន귀여워요냥뭐អង់គ្លេសយើងថា cute ណាមុខណា cute ណាយើងមិនថាស្បែកគាត់រៀងខ្មៅហើយមុខរបស់គាត់ហ្នឹងមូលដូចជាប្រចាំអញ្ចឹងព្រោះរំតាកាត់ឈី
nhà này mà đốt nó bị chăn chẳng à, chẳng tung ngư cái riêng mù giống tha một quát miên rục riêng múa đôi tên nâng phải chăn bình vùng chẳng chẳng hãy cua áo xó sờ lạnh khuya vậy không. Ok chẳng những phải bị khỏi vậy thật lâu nhận thông điệp cho bác người ta Michael xì nên khi gà cứ cố thông thông hắn phía nhiều mình thả Michael quát bố hai liếng thuật피부가 검었고 얼굴이 보름다같이 동글게 생겨서 귀여워요. 왜냐면 다 무용 배피컬은 그만해 다 꽃구어 슬랑 더이상 다 목버 꽃는 리앙 무 도이트는 바짠 빈봉 장하이 스바이 꽃 리앙 리앙 거말 니 카말 그만해 카마타 카말. 오케이 제임스 거건이 다 오늘 무슨 옷을 입었어요? Ngày nắng quát bẹt của ai gửi đấy húc xí kè chua chả đi nghỉ húc xí nhưng phải tập vào hai chi à nhá húc xí tập hai chi maybe không có đồng gọi húc xí kè chua chả đi nghỉ phải chụp phải quát bẹt áo thơm đá năng mến nhá mình sẽ nhà xu này bị khói nhớ nhưng phải chỉ sử dụng mới phải quát bẹt áo thơm đá đó về chỉ ống có quát lại bên thằng nè 흰색 티셔츠에 파란색 반바지를 입고 운동화를 신었어요. 다만 꽃 반바지 스바이층 갈라 하이 슬리어 카우 반바지 파란색 반바지 카우층 클리퍼 버킬 왜네. 그다음에 흰색 티셔츠 왜네 아유드 버서. 여기는 꽃 반바지 아유드 버서 카우층 클리퍼 버킬 하이 패 스바이층 갈. Cái là ok chém sứ không gì đó chỗ gươm chân nè thổ sơ quan là phải so buôn gọt cắt thay ô tùm rung ni ơn ngừng gọt cắt thay ô nấy giờ phải thật đồ chia tùm nồng chia và hai chia mày này nhắn phải thổ sơ quan như nó hay bằng nào lấy bằng nào lấy có vẻ nào vật chi ok bằng nào lấy chứ mà chỗ gươm chân nè môn năng tích là chỗ gươm chân nè muốn nâng mình tách thổ sơ quan là phải so phun gót cả thầy dục à muốn nâng tách đồ chìa khơi nơi mục bằng ná là lại thổ sơ quan nữa đâu cao của xe sống từ mưa nới mà là lại ca của xe sống xạ tới là mình dễ dụ đó ca của xe sống tới sống xạ tới của bạn này chi giống và như ta chống ma gì đó bật mên rứt chống ma gì đó bật mên rứt 고마워요. 굿. 같이 한 잔, 아니, 같이 차 한 잔 하고 싶지만, 정념 따위 지무리마 깨우, 거 번따위, 동동지만, 번따위. 시간이 없네요. 난 없는데, 정념 따위 지무리마 짠, 번따위, 없는 빌리. 뭐, 이건 배정, 이건 추공, 이건 다, 놓치는, 이건 유사타. Cho nhằm tay chỉ mua mà cao bằng tay ở miền P giống thờ mê nhân lạc hạ kìa nâng nâng tiện tông đập P rồi tùm rung nêu ní chia tùm rung mua đại hiểu nhẹ phá đưa ra là quận dây tha trong nhằm chụp trong nhằm tay chỉ mua chém còn bằng tay bảo miền P giống còn trăm tiện tông đập P rồi.
Ok, អត់បត់យើងមានប៉ុណ្ណឹងហើយរៀងខ្លីហើយសង្ឃឹមថាអ្នកនរមើលយល់ដោយសារតែខ្ញុំរៀងនិយាយយឺតដែរហើយដោយសារតែវាជាវីដេអូអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលហើយបើសិនជាឡែមិនទាន់អាចខាថយក្រោយបាទអូខេតោះអញ្ចឹងយើងមើលពាក្យម្ដងទៀតជាមួយគ្នាកាឈីនេះខ្ញុំបាននិយាយជាមួយមានកាឈីកាលេទៅជាមួយគ្នាឬហើយមួយទៀតធុងធុងហតាធាត់ឬក៏យើងថាមានសាច់ធាត់ល្មមហ្នឹងកាមតតាខ្មៅហើយហ្វេនសិចពណ៌សផារ៉ាន់សិចពណ៌ខៀវភីប៊ូស្បែកណាភីប៊ូកាកាមតតាហើយយើងនិយាយមិញណាស្បែកពណ៌ខ្មៅភីប៊ូកាអូកាតាណាស្បែកពណ៌ពណ៌ខ្មៅណាស្បែកយើងខ្មៅស្បែកព្រំដាល់ខែពេញវងទងងើលតារៀងមូលបើនិយាយពីចរិតត្រឹកអូនរលូនមិនរឹងរូសអូខេជួលគឺធម្មតាហើយឆារីមគឺសំយងពាក់ហើយមួយទៀតគឺយន្លាក់យន្លាក់ថាតាដែលក្នុងប្រយោគជាងមិញយន្លាក់យន្លាក់ហើយកែយោនឹងតាក់តងនឹងតាក់តងទៅយន្លាក់ហើយកែនឹងតាក់តងទៅអូខេអញ្ចឹងអត្តបទយើងមេរៀនទី5ហ៊ូស៊ុនអ៊ូស៊ុលអ៊ីបូសយោគឺត្រូវបានបញ្ចប់ថ្នាក់ហ្នឹងហើយសង្ឃឹមថាអ្នកមើលតន់បើសិនជាមានកន្លែងណាមិនយល់ឬក៏ខ្ញុំនិយាយទៅមានការខុសឆ្គងប្រែកន្លែងណាមិនសមរម្យអាចអ្នកនេះអភ័យទោសហើយជួយខមមិននៅខាងក្រោមវីដេអូដើម្បីជាការកែតម្រូវទាំងអស់គ្នាខ្ញុំនឹងធ្វើការកែតម្រូវនៅវីដេអូក្រោយទៀតអរគុណតឡូអូខេអរគុណអញ្ចឹងជួបគ្នានៅវីដេអូក្រោយ